កាលនៅពីក្មេងខ្ញុំមិនទាន់យល់ពីទំហំនៃក្តីស្រឡាញ់ពិតថាវាមិនទេពេលថាស្រឡាញ់នៅពេលនោះគឺវាគ្រាន់តែជាពាក្យដែលនិយាយចេញពីមាត់វាដូចគ្មានជ្រួលជ្រាបដល់អារម្មណ៍ទេខ្ញុំយល់ថាឪពុកម្ដាយស្រឡាញ់កូនគឺជាកាតព្វកិច្ចហើយមនុស្សពីរនាក់ដែលស្រឡាញ់គ្នាវាគ្រាន់តែជាតម្រូវការរបស់បេះដូងតែប៉ុណ្ណឹងរហូតមកដល់ពេលមួយខ្ញុំចេះស្រឡាញ់គេខ្ញុំក៏យល់អារម្មណ៍នោះច្បាស់ខ្ញុំមើលទៅពុកម៉ែកាន់តែចាស់ខ្ញុំនឹកដល់ទង្វើគ្រប់យ៉ាងដែលគាត់ធ្វើមកលើខ្ញុំពួកគាត់គឺធ្វើដើម្បីខ្ញុំវាមិនមែនជាកាតព្វកិច្ចតែវាគឺជាទឹកចិត្តដ៏បរិសុទ្ធដែលមិនអាចកាត់ថ្លៃបានខ្ញុំចេះស្រឡាញ់គេខ្ញុំក៏ចេះចាប់ផ្ដើមចែកម្លែកនិងចេះធ្វើជាច្រើនសម្រាប់គេ នឹងធ្លាប់ដឹងថាទោះជាយ៉ាងណាគុំមើលបងក្តីស្រមៃនឹងនៅគុំទ្រមិនថាយើងជាអ្វីក៏មិនទៅចោលខ្ញុំឡើយថា ពាក្យថាស្រឡាញ់គឺជាការលះបង់លះបង់ចំណែករបស់ខ្លួនដើម្បីមនុស្សយើងស្រឡាញ់លះបង់ដែលចេញពីចិត្តដោយគ្មានការបង្ខិតបង្ខំហើយបំណងដែលចង់បានគឺគ្រាន់តែចង់ឃើញមនុស្សយើងស្រឡាញ់មានសេចក្តីសុខទោះបីជាពេលនេះយើងលំបាកហើយយើងត្រូវឈឺចាប់យ៉ាងណាក៏ដោយ ចម្ងាយមើលនឹងសប្បាយត្រឹមប៉ុណ្ណឹងល្អហើយសម្រាប់ខ្ញុំ ទោះបីការស្រឡាញ់ខ្លះវាមានការទាមទារតែគ្រប់គ្នាសុទ្ធតែលះបង់ដើម្បីមនុស្សខ្លួនស្រឡាញ់សូមនឹកអរគុណដែលមនុស្សធ្លាប់ស្រឡាញ់អ្នកឬកំពុងតែស្រឡាញ់អ្នកនិងហ៊ានលះបង់គ្រប់យ៉ាងដើម្បីអ្នកសូម្បីតែក្តីសុខផ្ទាល់ខ្លួនរបស់ពួកគេ